បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជាងចម្លាក់ប្រមាណនេះសូមបង្ហាញនៅស្នាដៃបាទប្រអងប្រក់នេះបាទដែលមានកម្ពស់5000បាទខ្នាតបន្តោងបាទ5000កន្លះ5000ហ្នឹងបាទសាងទីឈើថ្មីសុទ្ធបាទអញ្ចឹងពុកម៉ែបងប្អូនដែលបានគាំទ្រនៅ Channel YouTube ជាងចម្លាក់ប្រមាណនេះនិង Page ជាងចម្លាក់ប្រមាណនេះបានដែលកន្លងមកសូមអរគុណសម្រាប់ការគាំទ្រនៅទឹកដីស្នាដៃរបស់កូនខ្មែរយើងបានជាងចម្លាក់ប្រមាណនេះក៏សូមអរគុណនិងសូមជូនពរដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទសូមអរគុណសម្រាប់ការជួយ like share វីដេអូនេះមួយនេះបាទសូមអរគុណ